บาสงกรุตรุตุสิงชนเวียนี่คือจีเวียจงกราวยึกชมนักชอบตรุสับถึงการแผนงีริการบ่อยืงประจำการในขนมแฮตสไวเรียงในปริเวณกิโลปิศาจมารุสขะบาทลูกปิศาจชิมิวซัวชมจุ๊บซัวลูกสขะนางลูกบัตรบาทลูกปิศาจอะไรนี่ในคาดปริเวณหรือก็สไวเรียงลูกมาเปิดนี่ยังกับพงไอชาเจนในคาดสไวเรียงบ่าจังพายจะมีเรื่องปีคาดสไวเรียงไงตามมีเรื่องไว้ได้มาตอนนี้คือความเห็นว่าคือปัจจุบันจำนวนประมูลตัวซาในกองมาวัดมาอำเภอวันนี้สมัยเป็นการช่วยอันตรากุ้มภาษาไต้ตุกอดประมาณเนี่ยมีน้ำหนักเหมือนเนี่ยรวมลูกยกไปบอกตุกอดมาบ่าสมจริงสังขารคลำซาสำคัญสำคัญที่ประกอบการประมูลตัวซาในบ้านอังคาอิสราเอลมาก่อนจำนวนดอกไม้ตัวซาและสัตว์ในกองกองมาวัดขัดสายเด้งประมาณอายุรอมเช้าไปรุ่นรวมลูกยกการกับระยะไปเชียงบับชนามหาทวีปก็ตุ้มินในสายทุกต่อไปโดยการบังคับเขาดูเตะบ่าบ่าก็บางมันจะทักในสายตะบักก็แต่แบบไม่คือสามนิดบางคือรมลบยกปิชนามมาปอมประมูลโดยไกลสับประมูลมาให้ก็ติดบางคือรมลบยกมู้ปุ๊บบางมาตีประดังเติมคำตลาดการขายสายหน้าบ่าปัตตาตุ้มินบังมาสายโดยชนะปุ๊บก็กับบางส่วนลิขิตสายสมการปรากฏแต่ทางรถสเพียแต่ทางกระทรวงมหาดไทยเรารถงานทองคายทองได้ใครการติดบุกรถละสมนาสมาสมปรากฏนุกทางรถสเพียโดยที่ทางกระทรวงมหาดไทยรวมถึงด้วยหนึ่งอภิบาลคัดกบาลจาริขิตอันตรากุมละมาบนไปจุดนี้คัดดำไม่ได้จอเล็กนึงเราสลายเสื่อมเสียเราตัวเรากระไรกระไรแต่มันนอกมาวันใต้ก็ตีกัดแต่เอาลูกบอลมาจูนมาโดนชายไว้ก็ประมาณกับแบบกับเครื่องเนี่ยคนก็มันไปจุดนี้ขาดมาตอนมันเคยมันไปนานเนี่ยจอสบายสลายเสียแค่ส่งมาเยอะนี่สมัยบอกว่าตอนนั้นเราส่งสับภาษาเราบอกประชีพเราแบบตัวบ้างไหมก่อนมาเลยส่งสับภาษาเราบอกบอกประชีพเราติงไม่ก่อนยัยทำไมคลาดเรื่องหนึ่งគេសំអាតផលគេថាដីរបស់គេគេទិញហើយគេមានបានក៏ប៉ុន្តែដីហ្នឹងគឺរដ្ឋអំណាចនៅទទួលស្គាល់ថាពិតជាដីរបស់ខ្ញុំពុំទាន់បានលក់រហូតដល់បច្ចុប្បន្ននេះយើងទាំងអស់គ្នាទាន់បានលក់ទេហើយគាត់ហ្នឹងក្រោយពេលដីណាខ្ញុំប៉ណ្ដឹងទៅជាទៅខាងគ្រប់ស្ថាប័នទាំងអស់ក្រោយថ្ងៃទីប្រហែលខែ12នេះថ្ងៃទី20អញ្ចឹងខែ12ខ្ញុំក៏បានសុំអន្តរាគមន៍ទៅក្រសួងការពារជាតិដល់ក្រោយពេលលេងឯកឧត្តមនោះចៅវរុនគាត់បានឃើញថាពូខ្ញុំសូមអន្តរាគមន៍ពីក្រសួងការពារជាតិនោះបើគាត់បានប៉ដឹងបោកពីពូខ្ញុំវិញថាបោករហ័សគេប៉ដឹងពួកខ្ញុំនឹងបានបោកទៅហាបង្កាច់គេគាត់តែធៀបពិតគឺគាត់បានយកដីខ្ញុំពិតប្រកបមែនបាទលោកពិសិដ្ឋថាតើខាងសមត្ថកិច្ចជំនាញដែលទទួលលិខិតពីខាងរដ្ឋសភាក្រសួងមហាផ្ទៃលោកមានបានសូមការបំភ្លឺថាតើហេតុអីបានជាកប់លិខិតនោះទុកចោលមិនចុះមកស្រាវជ្រាវបន្តបាទក៏សូមបញ្ជាក់ថាទទួលខាងអាជ្ញាធរខេត្តស្វាយរៀងតាមការបញ្ជាក់នោះគឺអាអង្ការគឺបើស្អាតតែគាត់មិនអាចដោះស្រាយបានទេដោយសារតែតាមបញ្ជាក់ពីជាប្រព័ន្ធទាំង9គ្រួសារនោះដល់លោកតុលាការក៏ថាគាត់មិនស្មៃទេគឺមិនអាចដោះស្រាយបញ្ហានោះទេដល់ឡែកការអាជ្ញាធរមន្ត្រីជំនាញទៅយកដីខេត្តនោះក៏ពុំអាចដំណើរសំណើសុំការបំភ្លឺបានដែរប៉ុន្តែសម្រាប់អាជ្ញាធរភូមិឃុំនៅក្នុងមូលដ្ឋានកន្លែងកើតហេតុនោះគាត់បានបញ្ជាក់ថាគាត់មិនទាន់បានឃើញមានការមន្ត្រីជំនាញនឹងចូលទៅដោះស្រាយទេហើយគាត់ក៏មិនបានដឹងថាតើដីនេះបានគេលក់ទិញតាំងពីពេលណាហើយអ្នកណាជាអ្នកលក់ទិញដែរតែគាត់ទទួលស្គាល់ថាដីនេះគឺជាដីកម្មសិទ្ធិរបស់ប្រជាពលរដ្ឋទាំង9គ្រួសារដែលពួកគាត់បានចេញបានកម្មសិទ្ធិសន្ទុះគឺបើបង្កាន់បាយកាន់កាប់ដីខ្លួនឲ្យកាលពីឆ្នាំ1989មកគឺប្រជាពលរដ្ឋនៅតែកាន់កាប់ប្រព្រឹត្តប៉ុន្តែជាក់ស្ដែងរហូតមកដល់ពេលនេះគឺដីទាំង13គ្រួសារនេះត្រូវបានអាយរ៉ាមចៅសេរុនគាត់ជិះបន្លាយពាត់ជុំវិញយកហើយក៏បានដាំកូនឈើរហូតលើក្បាលហើយទៅបានមកចំណែកប្រជាពលរដ្ឋពុំអាចចូលទៅធ្វើការប្រមូលបំផបង្កបង្កើនផលបានទេរហូតមកដល់ពេលនេះគឺជាង10ឆ្នាំមកហើយដូច្នេះហើយគឺប្រជាពលរដ្ឋបានអំពាវនាវទៅដល់សម្បត្តិប្រកាសមកសម្រាប់លើដែលជួយអន្តរជាតិជួយអន្តរជាតិនឹងដោះស្រាយឲ្យពួកគាត់ផងពីពួកគាត់ពុំអាចពឹងពាក់ទៅលើជឿទុកចិត្តទៅលើស្ថាប័នផ្សេងៗណាទីទេដោយសារតែស្បុតអន្តរកម្មពីក្រុមស្ថាប័នមកហើយប៉ុន្តែប្រទេសជំនាញពុំអាចកាត់ការគឺបង្កប់ទុកចោលស្ងាត់ខឹងបើមិនស្អាតមានតាមពីនេះសូមឲ្យសម្ដេចអគ្គមហាសេនាបតីទៅជួយអន្តរជួយអន្តរកម្មឲ្យពួកគាត់ដើម្បីបានពួកគាត់បានដីដើម្បីមកប្រាប់ប៉ះឬក៏ធ្វើស្រ័យទាំងការវិញផងដែរបាទបាទអរគុណច្រើនលោកវិសិទ្ធ
បាទសូមអរគុណសូមជម្រាបលាបាទបាទទូទាំងសិក្ខាជនជាទីមិត្តរាយជាពិសេសបងប្អូនប្រជាប្រដ្ឋដែលមានបញ្ហានៅតាមបណ្ដាខេត្តមួយមួយយើងមានកាយឡ័យអ្នកតំណាងរាជហ្នឹងហើយអញ្ចឹងបងប្អូនអាចដាក់លិខិតផ្សេងៗដែលមានវិបត្តិឬក៏មានទំនាស់អេនីនីដែលត្រូវការឲ្យអ្នកតំណាងរាជជួយព្រោះអ្នកតំណាងរាជគឺតំណាងរបស់យើងគឺយើងខំតបឆ្នោតឲ្យពួកគាត់អញ្ចឹងដាក់លិខិតឲ្យដើម្បីគាត់ដឹងហើយគាត់ជួយអន្តរាគមន៍ផ្សេងៗអញ្ចឹងណាបាទអរគុណសូមអនុញ្ញាតជូនទៅលោកមត្រាបន្តចុះបាទរួចជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារយើងរួមទៀតនៅក្នុងខេត្តបាត់ដំបងគឺលោកកាំងរីឬសូលោកកាំងរីអាចមានសួរលោកតាំងលោកសុខាបាទបាទមានសួរព្រឹកនេះមានព័ត៌មានអ្វីដែរបាទបាទព្រឹកនេះមានសេចក្តីរាយការណ៍មួយបាទផ្សារបវលបង្កកាកកស្ទះរងការរិះគន់ដោយស្មានសម្ដាប់ធ្នាប់បាទបាទសូមអញ្ជើញមិនទៅបាទបង្កកស្ទះអញ្ចឹងបាទលោកបតាបាទរថយន្តគ្រប់ប្រភេទដែលធ្វើដំណើរកាត់ឆ្លងកាត់ស្រុកបវលមកដល់ផ្សារបវលតែងរងការកកស្ទះចរាចរណ៍ជារៀងរាល់ថ្ងៃបាទនឹងបង្កការគ្រោះថ្នាក់ចរាចរណ៍ជាញឹកញាប់ដោយសារផ្សារនេះមិនបានរៀបចំឲ្យមានសណ្ដាប់ធ្នាប់ឡើយតែងដាក់លក់និងចតរថយន្តរំលោភលើផ្លូវថ្នល់សំខាន់ណាស់បាទហើយប្រភពពីអ្នករត់ម៉ូតូនៅទីនោះបានប្រាប់ឲ្យខ្ញុំមានដឹងថារថយន្តចតចាប់ម៉ួយរទេះសេះនិងម៉ូតូកង់3ចតមុខផ្សារនិងលើថ្នល់នេះបើមិនឲ្យលុយប៉ូលីសទេគេមិនឲ្យចតទេតែបើឲ្យលុយប៉ូលីសហើយចតយ៉ាងម៉េចក៏ចតទៅតែបង្កការសរសៀជារៀងរាល់ព្រឹកមានរបៀបរៀបរយឡើយហើយប៉ូលីសបើបានលុយហើយទៅបាត់មិនបានរៀបចំឲ្យមានសណ្ដាប់ធ្នាប់ទេបាទហើយប្រភពនេះបន្តថាផ្សារបវលមិនមែនរញ៉េរញ៉ៃតែពេលនេះទេបាទជាច្រើនឆ្នាំមកហើយអាជ្ញាធរស្រុកសមត្ថកិច្ចនិងម្ចាស់ផ្សារមិនបានខ្វាយខ្វល់ពីបញ្ហារៀបចំសណ្ដាប់ធ្នាប់ឲ្យមានរបៀបរៀបរយទេសូម្បីតែសំណាងហ្នឹងចាក់ចោលពីវាពីកាលហើយផ្សារនេះធ្វើអត់មានប្រព័ន្ធលូទេបាទហើយនៅរដូវវស្សាហ្នឹងគឺតែតែងលេចល្ហល្ហាយយ៉ាងម៉េចក៏ម្ចាស់ផ្សារហ្នឹងមិនខ្វល់ដែរយកតែបស៊ីពុនណានិងអនាម័យតែសម្រាប់មិនបានប្រមូលឲ្យទាន់ពេលវេលាទេធ្វើឲ្យក្រុមក្នុងផ្សារហ្នឹងស្អុយឲ្យអ្នកលក់ក្នុងផ្សារហ្នឹងចេញមកលក់នៅក្រៅផ្សារហើយអ្នកប្រជាពលរដ្ឋដែលគាត់មកពី5ភូមិមានបន្លែមកក្រែងពីក្រែងគាត់លក់នៅមុខដែរទៅហើយក្នុងមកក្រែងហ្នឹងយកបស៊ីគាត់ពី1500ទៅ3000រៀល3500រៀលឯណោះបាទបាទលោកលោកកាហីតេតុននឹងការលក់នៅលើតាមចិញ្ចើមថ្នល់ក៏ដូចជាការចតរថយន្តចតម៉ូតូលើចិញ្ចើមថ្នល់តើមានបានសុំបានបំភ្លឺពីភាគីខាងម្ចាស់ផ្សារទេបាទលោកកាហីបាទជាការប៉ុណ្ណាលោកវត្តាពាក់ព័ន្ធនឹងការរិះគន់នេះលោកថាជ័យនួនម្ចាស់ផ្សារបវលឲ្យលោកបានឲ្យអង្គមាសដឹងថាការរៀបចំសណ្ដាប់ធ្នាប់ហ្នឹងគឺលោកជាម្ចាស់ផ្សារមែនតែប៉ូលីសជាអ្នករៀបចំអូសណ្ដាប់ធ្នាប់បាទរថយន្តម៉ូតូកង់3រទេះសេះទាំងអស់នេះវិញទៅមកវិញដោយវាចោអញ្ចឹងហើយអ្នកលក់ព្រោះហ្នឹងគាត់ចេញពីក្នុងផ្សារមកលក់នៅខាងក្រៅផ្សារទៀតណែនាំគាត់មិនស្ដាប់ទេបាទហើយវិជាបរិវត្តខ្លះគាត់យកបន្លែមកច្រែងពីច្រែងមកពីតាមភូមិតាមស្រុកហ្នឹងគឺគាត់លក់ឲ្យលោកបណ្ដឹងថាដេញយ៉ាងម៉េចបើពួកគាត់មិនលក់ឲ្យមានតែងបង្កភាពរញ៉េរញ៉ៃហើយចំណាយរថយន្តនិងម៉ូតូកង់នេះគឺផ្សារនេះគាត់មានបែនត្រឹមទៅនៅខាងក្រៅផ្សារណោះអ្នកផ្សារហ្នឹងអ្នកចតរថយន្តគាត់ថាផ្សារម៉េចបើមិនចេះផ្សារអត់ធ្វើបែនឲ្យស្អាតផងស្អាតស្មៃឲ្យទៅចតយ៉ាងម៉េចថាអញ្ចឹងបាទអញ្ចឹងមានយ៉ាងមួយផងដែរលោកបត្រាផ្សារបវលនេះជាផ្សារឯកជនរបស់ក្រុមហ៊ុន CBC ធំជាងគេក្នុងស្រុកបវលតែផ្សារនេះមិនសូវមានសណ្ដាប់ធ្នាប់ឡើយតែបង្កកាក់ខ្លោស្ទះហើយផ្សារដែលមានក្នុងតូបនេះគឺ196តូបស្ទង់នឹង48ស្ទង់ហើយផ្សារនេះកើតនៅក្នុងឆ្នាំ2006បាទមកម្ល៉េះបាទសូមអរគុណសូមជម្រាបលាលោកកាំងរីបាទអរគុណលោកបត្រានិងលោកសុខាបាទបាទអរគុណទ្រទស្សនិកជនជាទីគោរពនិងជាទីមេត្រីគឺកម្មវិធីរបស់យើងបានមកដល់ឈានទីបញ្ចប់ទៅហើយហើយវគ្គបន្ទាប់នេះលោកអ្នកនឹងបានទស្សនានៅហោមមានព័ត៌មានម៉ោងទី2ដែលជម្រាបជូនដោយលោករទ្ធីនិងកញ្ញាសិលាលោកនឹងជម្រាបជូនពាក់ព័ន្ធទៅនឹងករណីបាត់ល្មើសចរាចរណ៍ផ្សេងផ្សេងអ្នកកើតឡើងកាលពីសល់មិញព្រមទាំងព័ត៌មានតកទៅនឹងការដោបសំខាន់ជាបន្តបន្ទាប់ផ្ដល់ជូនទៅដល់អស់លោកអ្នកនៅពេលនេះខ្ញុំបាទបុត្រានិងលោកសុខៈសូមអរគុណសូមគោរពលាលោកអ្នកតាមនេះស្អាតជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅបាទ